បាទសួស្តីប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាជាពិសេសប្រិយមិត្តដែលនិយមតាមដាននិងផ្សងសំណាងឆ្នោតយួនសូមស្វាគមន៍មកកាន់ Channel ផ្សារឆ្នោត788របស់ពួកយើងសារជាថ្មីបាទហើយជួបគ្នាជាមួយ admin នៅថ្ងៃនេះគឺត្រូវនៅថ្ងៃទី16ខែកក្កដាឆ្នាំ2026ពុកម៉ែបងប្អូនដឹងទេថាថ្ងៃនេះ admin មានលេខល្អមែនទែនហើយក៏បានសម្រិតសម្រាំងដើម្បីនាំយកនៅក្របលេខពិសេសពិសេស តែមានសង្ឃឹមខ្ពស់មកចែករំលែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាយកទៅផ្សងសំណាងហើយលៀបហើយជ័យហើយលុយចូលហប៉ៅទាំងអស់គ្នាប៉ុន្តែមុននឹង admin ទម្លាយលេខតម្រុយឆ្នោតសម្រាប់ថ្ងៃនេះ admin សូមចិត្តពុកម៉ែបងប្អូនម្នាក់មួយបន្តិចបានទេសូមជួយចុចប៊ូតុង Subscribe ម្នាក់មួយព្រមទាំងចុច Like និង comment ពាក្យថាហេងហេង168នៅខាងក្រោមវីដេអូនេះម្នាក់មួយផងដើម្បីជាកម្លាំងចិត្តដ៏ធំធេងសម្រាប់ admin ក្នុងការខំប្រឹងរកលេខល្អៗលេខឈុតឈុតមកចែកជូនពុកម៉ែបងប្អូនដោយឥតគិតថ្លៃជារៀងរាល់ថ្ងៃហើយការចុច Subscribe នេះដែរក៏ដើម្បីឲ្យពុកម៉ែបងប្អូនអាចទទួលបាននៅវីដេអូតម្រុយឆ្នោតមុនគេ និងបង្កើតឱកាសហេងមុនគេជារៀងរាល់ថ្ងៃតោះបើចុចរួចរាល់ហើយកុំឲ្យខាតពេលយូរយើងទៅមើលលេខសំណាងថ្ងៃនេះទាំងអស់គ្នាOK បងប្អូនចំពោះលេខត្រេងពីរខ្ទង់ដែល admin បានសម្រាំងទុកយ៉ាងស្អាតសម្រាប់ថ្ងៃនេះរួមមានខ្ទង់ទី1គឺលេខ43ខ្ទង់ទី2គឺលេខ82ខ្ទង់ទី3គឺលេខ58និងខ្ទង់ចុងក្រោយគឺលេខ26បាទសម្រាប់លេខ2ខ្ទង់ទាំង4គ្រាប់នេះពិតជាមានភាគរយខ្ពស់ខ្លាំងណាស់បងប្អូនទាំងអស់គ្នាបាទចំណែកឯឆ្នោត3ខ្ទង់វិញម្ដងដែលជាលេខធំលេខបុកប៉ុស្បងប្អូនអាចយកទៅលេងគុណបានគឺមានលេខ893គុណនិងលេខ526គុណរីឯបងប្អូនដែលចូលចិត្តលេងលេខអស់ខ្ទង់ដើម្បីការពារនិងធានាសុវត្ថិភាពថ្ងៃនេះ admin សូមណែនាំឲ្យអូសពីរខ្ទង់គឺអូសខ្ទង់80និងអូសខ្ទង់40បាទដើម្បីកុំឲ្យបងប្អូនមានការភ័ន្តច្រឡំឬកត់មិនទាន់ admin សូមបញ្ជាក់និងរំលឹកក្របលេខសំណាងទាំងអស់នេះជូនម្ដងទៀតក្របត្រែង2ខ្ទង់43 82 58និង26ក្របធំ3ខ្ទង់893គុណនិង526គុណលេខអុកខ្ទង់សូមអុកខ្ទង់80និងខ្ទង់40បងប្អូនអាចកត់ទុកឥឡូវនេះបានលេខទាំងនេះមានសង្ឃឹមខ្ពស់មែនទែនសម្រាប់ថ្ងៃទី16នេះបាទឥឡូវនេះម៉ោងវេលានៃការចែករំលែកតម្រុយឆ្នោតយួនពី Channel ផ្សារឆ្នោត788ឈានមកដល់ទីបញ្ចប់ផងដែរជាចុងក្រោយ admin សូមលើកហាត់បួងសួងជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យមានសំណាងល្អហេងហេងទទួលបានលាភជ័យត្រូវទាំងលេខធំទៅទាំងលេខតូចចូលកប់ហប៉ែគ្រប់គ្នាណាពុកម៉ែបងប្អូនបាទសូមជម្រាបលានិងជួបគ្នានៅថ្ងៃស្អែកជាបន្តទៀតជាមួយ admin ដដែលសំណាងល្អទាំងអស់គ្នាណាbye bye.